សួស្តីបងប្អូនអ្នកសិក្សាទាំងអស់គ្នាថ្ងៃនេះយើងមកបន្តលំហាត់គណិតវិទ្យាថ្នាក់ទី12របស់យើងបន្តទៀតបងប្អូនគឺលំហាត់លេខ6ចំណុចជើទំព័រទី27បងប្អូនបាទគឺ limit x ខិតជិតបូកអនន្តនៃ x កតាលិន x បូក1ដកលិន x បងប្អូនបាទអញ្ចឹងបងប្អូនចំនួន x ខិតជិតបូកអនន្តចូលបងប្អូនមានចំនួនចូលមក x បូកអនន្តគឺបូកអនន្តបងប្អូនកតាហ្នឹងអានេះបូកអនន្តនេះដកអនន្តនេះបងប្អូនអញ្ចឹងយើងតើរួចបងប្អូនយើងត្រូវតែចាប់ដោយក្រេខ្ពស់ខាងក្នុងបងប្អូនបាទអញ្ចឹងបងតោះអញ្ចឹងយើងចាប់ដោយក្រេខ្ពស់ខាងក្នុងគឺ x បងប្អូនចាប់ x ជាកតាបងប្អូនបាទតោះតើទាំងអស់គ្នាបងប្អូនបាទបងប្អូននេះយើងបានបងប្អូនបាទ x នេះនៅតែបងប្អូនលិនយើងបាទគ្នាមួយបងប្អូនគឺយើងចាប់ x បងប្អូនយើងចាប់ x ចេញនៅសល់1បងប្អូនបាទបូកឲ្យ1នៅលើ x បងប្អូនអញ្ចឹងចាប់អិចគឺនៅលើអិចបងប្អូនពូគុណទៅវិញដោយដើមបងប្អូនបាទដកលិនអិចនៅលើអិចបងប្អូនបាទនេះយើងចាប់អិចចេញគឺនៅលើអិចបងប្អូនបាទអញ្ចឹងយើងជំនួសចូលបងប្អូនបាទយើងបន្តទៀតបងប្អូនបាទគឺយើងជំនួសបោកអនន្តចូលបងប្អូនយើងអាចតែរួចបងប្អូនប៉ុណ្ណឹងយើងជំនួសបោកអនន្តចូលមកបងប្អូនបាទតោះបងប្អូនយើងទៅទៀតបាទបងប្អូននេះបងប្អូនមើលយើងចំនួនបូកអនន្តចូលបងប្អូនបូកអនន្តកន្លែង x បូកអនន្តគឺបានបូកអនន្តបងប្អូនបាទហើយលិននៅដដែលបងប្អូនបាទហើយនេះ x ចំនួនបូកអនន្តចូលបងប្អូនបាទពួក x យើងខិតទៅចិត្តបូកអនន្តបងប្អូននេះបានបូកអនន្តបងប្អូនបាទមួយនេះនៅដដែលបងប្អូនហើយមួយនៅលើ x x យើងអនន្តបាទបងប្អូនមួយលើអនន្តគឺ0ណាបងប្អូនមួយចំនួននៅលើអនន្តគឺ0បងប្អូននេះបូក0មកលិន x នៅលើ x បងប្អូនបាទលិន x ហើយនឹងអាចគឺអាចធំជាងឡានបងប្អូនបាទអញ្ចឹងចំនួនតូចនៅលើធំគឺ0ណាបងប្អូនបាទបាទបងប្អូនយើងទូទាត់បងប្អូនបាទនេះនៅដដែលបងប្អូនបាទឡាននៅដដែលដែរបាទបូកអនន្តគឺដដែលបងប្អូនបូកអនន្តបាទមួយបូក0ដក0បងប្អូនគឺស្មើ1នេះបងប្អូនបាទអញ្ចឹងយើងទូទាត់កន្លែងនេះទៀតបងប្អូនគឺបូកអនន្តគុណនឹង1បងប្អូនគឺចាញ់បូកអនន្តណាបងប្អូនបាទបាទបងប្អូននេះគឺបូកអនន្តគុណនឹង1គឺបូកអនន្តនេះបងប្អូនបាទលិនបូកអនន្តបងប្អូនគឺអនន្តណាបងប្អូនបាទបាទបងប្អូននេះលិនបូកអនន្តស្មើបូកអនន្តបងប្អូនបាទអញ្ចឹងបូកអនន្តគុណនឹងបូកអនន្តបងប្អូនចេញមកគឺបូកអនន្តបងប្អូនបាទបាទអញ្ចឹងចម្លើយលីមីតរបស់យើងគឺបូកអនន្តបងប្អូនបាទដូចនេះមកបងប្អូនបាទដូចនេះlimit x ខិតជិតបូកអនន្តនៃ x លិន x បូក1ដកលិនស្មើនឹងលិន x ស្មើនឹងបូកអនន្តបងប្អូនបាទអរគុណសម្រាប់ការទស្សនារបស់បងប្អូនជួបគ្នានៅវីដេអូក្រោយបងប្អូន